ធំដាញ់មកដោយដុំសុបខ្នរនិងម្សៅសុបខ្នរធានាធ្វើឲ្យម្ហូបកាន់តែឈ្ងុយឆ្ងាញ់មានជាតិអ្នកសកលមកកានវគ្គចុងបញ្ចប់នៅក្នុងកម្មវិធីចុងភៅឯកកម្មវិធីគឹមសំឡេងមកគុណតឡាមជ្ឈអបធំធំនៅក្នុងកម្មវិធីគឹមសំឡេងមកគុណតឡាដុំសុខណោនិងម្សៅសុខណោដុំសុខណោនិងម្សៅសុខណោធានាធ្វើឲ្យម្ហូបកាន់តែឈ្ងុយឆ្ងាញ់មានជាតិដុំសុខណោនិងម្សៅសុខណោធានាធ្វើឲ្យម្ហូបកាន់តែឈ្ងុយឆ្ងាញ់មានជាតិបាទអរគុណចាស់នៅក្នុងវគ្គនេះលោកសេនីកញ្ញាក៏ដូចជាប្រិមត្តនឹងបានរីករាយជាមួយនឹងកម្មវិធីរបស់យើងជាបន្តទៀតដែលយើងនឹងធ្វើការភ្លក់នៅមុខម្ហូបបាទពីបេក្ខជនក៏ដូចជាបេក្ខារីរបស់យើងទាំង4ក្រុមបាទដើម្បីក៏បងអ្នកតន្ទឹងរង់ចាំយូរបាទសូមអញ្ជើញក្រុមទី1បាទទៅគាត់ជាតំណងមែនតែនបាហូបវាឈ្ងុយដែរបងមកទៀនគាត់បកាចឹងបងអូនធ្លាប់ធ្វើហូបនេះពីមុនមកហើយបាទធ្លាប់ហ៎ចឹងមកហូបនេះបងអូនធ្លាប់ធ្វើអញ្ចឹងនិយាយរឿងមកពេលក៏មិនទើបតែលើកពេលនេះវិញចឹងការឆ្នៃរបស់បងអូននេះគឺគណៈកម្មការមិនហ៊ានញ៉ាំទេបងអាចយកទៅវិញបានព្រោះឆៅទាំងអស់អរគុណច្រើនបាទអរគុណជាបន្តទៀតសូមអញ្ជើញក្រុមទី2អាចប្រាប់ឈ្មោះមុខម្ហូបរបស់បងគ្រឿងសមុទ្រឆាអាមេរិកជ័យម្ហូបនោះចេះមកពីណាដែរបងទីជុំផ្នែកសាធ្វើទៅបងអូនធ្វើទៅអាចថាឆ្ងាញ់ហ្នឹងមើលទៅមានភាពជឿជាក់ទៅដល់មកពីហុំពេកអានេះមិនដាក់តាំងអត់សិចស៊ីសោះដាក់មកគឺទៅបាំងហូបទាំងអស់គេមិនដែលធ្វើអញ្ចឹងទេការនេះគឺការតាំងដាក់លើម្ហូបនេះគឺបាំងម្ហូបខ្លួនឯងវិញធម្មតាបើយើងដាក់ហើយនេះសម្រាប់របស់បំពងឬមួយរបស់ស្ងោរដល់យើងរបស់ឆាអញ្ចឹងយើងមិនគួរដាក់ត្រីផ្អែមហ្នឹងទេបើយើងសុខចិត្តដែរដាក់ទឹកត្រីឬដាក់ទឹកត្រីប្រៃជាមួយម្ទេសមកអានេះយកទឹកត្រីផ្អែមហ្នឹងសម្រាប់ជ្រក់របស់ស្ងោរអំពងបាទអូខេបាទអរគុណច្រើនសុំជួយបាទការហ្នឹងឲ្យក្រោយត្រូវដឹងជ្រើសរើសយកអាការណាដែលសំជាមួយចានម្ហូបរបស់យើងការហ្នឹងគឺប្រពន្ធចង់ប៉ិនភ្នំធំចង់ធំជាងម្ហូបទៀតបាទអរគុណច្រើនជួយបន្តសុំជួយក្រុមទី3
អាចប្រាប់ឈ្មោះម្ហូបរបស់បងប្អូនបានទេម្ហូបនេះឈ្មោះថាចងផ្លិតចំហុយខ្ទឹមសជាមួយស្ពៃជើងទាចងផ្លិតចំហុយខ្ទឹមសជាមួយស្ពៃជើងទាល្ពៅឆៅឬល្ពៅឆ្អិនហើយបានជាយកអានេះមកតាំងលម្អដាក់លើម្ហូបដាក់ចិត្តម្ហូបមូលហេតុអីអាវាទៅតែទៅវាទៅជាតាមប្រដដែលមានចាក់នៅលើចិត្តទៅតែទៅខ្លួនតែគេមិនបានយកចឹងគិតថាស្អាតទេយើងមើលខ្លួនឯងថាស្អាតអត់ម៉ាអត់ស្អាតអីបានដាក់មកជ្រុលមកដាក់មកណាអូខេអរគុណបងបាទអរគុណច្រើនមកជិះបន្តសំជើញក្រុមទី4អាចប្រាប់មុខម្ហូបអូនឈ្មោះអីដែរម្ហូបនេះឈ្មោះស្កាឡាជាមួយនឹងទឹកដោះសាសាហើយទឹកដែលខ្មៅនេះម្ហូបនេះជាម្ហូបប្រភេទអីអូនជា main course ឬក៏ជា appetizer ជា appetizer ជា appetizer ជាម្ហូបបបទេប៉ុន្តែក៏ពិតបើយើងថាតូម៉ាតូសោសាយើងគួរថាយើងប្រើតូម៉ាតូសុតអានេះនៅក្នុងនេះយើងនិយាយទៅសោះហើយវាអត់សូវឃើញក្រហមណាបាទហើយបើសាល់សាទៅយើងមានថាប្រេងអូលីវក្រូចឆ្មាម្ទេសរត់ឃើញម្ទេសតែមើលការរៀបចំចានគឺសិចស៊ីស្អាតបាទទាំង4ក្រុមនឹងឃើញក្រុមទី4រៀបចំបានស្អាតជាងគេលោកណារ៉ាណាក្រោយតូម៉ាតូសាល់សាគាត់ថាយើងដាក់ម៉ូតូពេញប៉ោះច្រើនហ្មងព្រោះអីនេះដល់យើងតេសទៅតូម៉ាតូសាល់សាទៅជាតែតសក់វិញអញ្ចឹងហ្នឹងគូកំបើសាល់សាវិញតែបញ្ហាការតបតែងឃើញល្អរវាងតាំងពីក្រុមទី1ដល់ក្រុមទី3យើងក្រុមទី4ល្អជាងគេបាទអរគុណចា៎បាទអរគុណណាស់លោកសេនីកញ្ញាក៏ដូចជាប្រិមត្តយើងបានធ្វើការភ្លក់នៅមុខម្ហូបទាំង4មុខដែលបេក្ខជនក៏ដូចជាបេក្ខនារីទាំង4ក្រុមបានចាប់បានរួចរាល់អស់ហើយឥឡូវនេះយើងទុកពេលវេលាបន្តិចដើម្បីជួយទៅដល់គណៈកម្មការរបស់យើងនៅក្នុងការបូកសរុបពិន្ទុបាទជួយទៅដល់ពួកគាត់ផងដែរបាទបាទបន្តពីគណៈកម្មការរបស់យើងបានធ្វើការសម្រាប់នៅក្នុងការបូកសរុបពិន្ទុជួយទៅដល់បេក្ខជនក៏ដូចជាបេក្ខនារីរបស់យើងទាំង4ក្រុមរួចរាល់អស់ហើយនោះឥឡូវនេះលទ្ធផលបានចេញមកដល់ហើយគឺនៅគណៈកម្មការរបស់យើងទាំងពីរតែម្ដងបាទបាទខ្ញុំសូមប្រកាសលទ្ធផលចាប់ពីក្រុមទី4ទៅរហូតដល់ក្រុមទី1អញ្ចឹងសប្តាហ៍នេះយើងឃើញថារកឃើញសមត្ថភាពក្រុមណែលមានបន្ទុកអន់ហើយក៏អាចនឹងសមាជិកក្រុមចាក់ចេញមួយរូបផងដែរក្នុងសប្តាហ៍នេះបាទក្រុមទី4គឺទទួលបានបន្ទុក33បន្ទុកក្រុមទី3ទទួលបាន30បន្ទុកក្រុមទី2ទទួលបាន29បន្ទុកហើយក្រុមអ្នកធ្លាក់គឺក្រុមទី1តែម្ដងដឹងខ្លួនឯងហើយគឺបានតែ24បន្ទុកទេបាទចូលរួមការសោកស្ដាយផងអញ្ចឹងលោកសុងតេងគាត់នឹងបកស្រាយប្រាប់មូលហេតុអីបានជាបងបានបន្ទុកដល់ក្រុម24អរគុណច្រើនអូខេចំពោះខ្ញុំវិញរវាងសប្តាហ៍នេះពួកខ្ញុំមិនខមមិនច្រើនទេដោយសារពួកខ្ញុំពិភាក្សាជាក្រុមអញ្ចឹងខ្ញុំថាគាត់ថាដោយលោកសុផរតិនិយាយថាខមមិនខ្ញុំសូមខមមិនទៅលើក្រុមទី1រវាងក្រុមទី2ក្រុមទី3មកភ្ជុំហើយនិងក្រុមទី4ក៏ភ្ជុំអញ្ចឹងយើងអាចវាយវាយរួមហ្មងខ្ញុំថាគាត់ស្មើគ្នាតែខ្ញុំសូមខមមិនទៅលើទៅក្រុមទី1ទេបាទចំពោះក្រុមទី1ដូចខ្ញុំនិយាយអញ្ចឹងអាបញ្ហា
ម្ហូបរបស់យើងបញ្ហាការតបតែងរបស់យើងនឹងមកជុំអូខេដូចខ្ញុំនិយាយថាបញ្ហាចានយើងខ្មៅចានយើងខ្មៅនៅពេលដែលយើងយកទឹកត្រីដែលថាយើងយកទឹកត្រីនេះយកទៅលាយហើយយើងស្រោចពីលើសាច់យើងឃើញស្អាតតែបើយើងស្រោចនៅលើចានអត់មានឃើញពណ៌ឯងទេអត់ទី2យើងដឹងស្រាប់ហើយនៅពេលដែលយើងយកម្ហូបមកគាត់ថាពួកខ្ញុំក៏អត់ហ៊ានធ្វើទេដោយសារអានោះវាឆៅបើថាឆៅសុខចិត្តឲ្យវាឆៅសុតហ្មងអានោះវាហ៊ានភ្លក់វិញអញ្ចឹងនេះពាក់កណ្ដាលឆៅពាក់កណ្ដាលឆ្អិនហើយបញ្ហាការបែងចែកជាក្រុមដូចខ្ញុំនិយាយអញ្ចឹងបែងចែកក្រុមយើងនៅតែអត់ទាន់បានល្អអញ្ចឹងខ្ញុំឃើញថាដូចខ្ញុំដឹងថាអ្នកណាមួយជាមេក្រុមពិតប្រកបហើយនៅពេលដែលខ្ញុំឃើញយកប្រគាទៅចិញ្ច្រាំធម្មតានៅពេលដែលយើងយកប្រគាទៅចិញ្ច្រាំយើងគួរតែមានចានឬមួយយើងមានកតោមួយយើងយកមកលាយរសជាតិយើងមិនគួរលាយនៅក្នុងជ្រុញហ្នឹងឯងវាអត់ល្អទេឧទាហរណ៍អាខ្លះជាតិទឹកឬមួយទឹកត្រីវាហៀរពេញជ្រុញហ្នឹងហ្មងហើយនៅពេលដែលវាហៀរពេញជ្រុញទឹកត្រីធ្វើឲ្យអាជ្រុញហ្នឹងវាបឺតអាជាតិហ្នឹងមកទុំក្លិនបដោនឹងថ្ងៃក្រោយយើងធ្វើម្ហូបគួរតែយើងមានកតោមានសាភៀលាយវាបាទហើយនឹងរយៈពេលក៏យើងអន់ជាងគេទៀតបាទអញ្ចឹងចំពោះខមមិនរបស់ខ្ញុំមានតែប៉ុណ្ណឹងដែលថាកំហុសឆ្គងរបស់យើងរវាងក្រុមទី2ទី3ទី4ដូចខ្ញុំនិយាយមុនអញ្ចឹងខ្ញុំមិនសុំមិនខមមិនទេបាទប៉ុណ្ណឹងបាទសូមអរគុណបាទអរគុណច្រើនអរគុណទៅដល់គណៈកម្មការរបស់យើងទាំង2រូបនៅក្នុងវគ្គនេះយើងបានរកឃើញហើយអ្នកដែលទទួលបានបន្ទុកតិចជាងគេគឺបានទៅលើក្រុមទី1ដែលក្រុមទី1នឹងធ្វើការបោះឆ្នោតដើម្បីជម្រុះសមាជិកមួយរូបចាក់ចេញពីកម្មវិធីរបស់យើងបាទអញ្ចឹងនៅក្នុងចំណោមក្រុមទី1ពេលដែលខ្ញុំប្រកាសឈ្មោះបេក្ខជនឬក៏បេក្ខនារីរបស់យើងបើសិនជាគិតថាគាត់ស័ក្តិសមនឹងត្រូវចាក់ចេញពីកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍នេះសូមលោកដែរដើម្បីធ្វើការបោះឆ្នោតជម្រុះពួកគាត់បាទឥឡូវនេះសម្រាប់ទី1បេក្ខជនស្រីសុផេនបើសិនជាគិតថាគាត់ចាក់ចេញស័ក្តិសមនឹងចាក់ចេញពីកម្មវិធីរបស់យើងសូមធ្វើការលើកដែរដើម្បីបោះឆ្នោតជូនគាត់បាទទី2គឺបេក្ខនារីអៀមសុជាតាមានទេបាទមានបាទទី3បេក្ខជនឡុងសុកហៀងអត់មានទេទី4បេក្ខនារីកឹមសានអត់មានដូចគ្នាអរគុណចាស់ហើយបានធ្វើការស្វែងរកឃើញហើយសម្រាប់បេក្ខជនដែលទទួលបាននៅសម្លេងបោះឆ្នោតដើម្បីជម្រុះចាត់ចែងកម្មវិធីរបស់យើងច្រើនជាងគេគឺបានទៅលើបេក្ខជនស្រីសុភេនបាទសូមជួយបាទបាទកម្មវិធីរបស់យើងក៏មានផ្ដល់ជូនពីក្រុមសុខណោក៏ដូចជាសុខបណ្ឌខណោបាទផ្ដល់ជូនសម្រាប់បេក្ខជនរបស់យើងផងដែរអរគុណចាស់កម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់សម្រាប់លោកសេនកញ្ញាក៏ដូចជាប្រិមត្តមានមតិរិះគន់ដើម្បីស្ថាបនាកម្មវិធីរបស់យើងឲ្យកាន់តែល្អប្រសើរនោះលោកអ្នកអាចផ្ញើមកអ៊ីមអាចផ្ញើអ៊ីមែលមកកាន់ address randy@ctn.com.kh កម្មវិធីរបស់យើងនឹងរងចាំស្វាគមន៍រាល់អ៊ីមែលរបស់លោកអ្នកផងដែរអរគុណចាស់កម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់ជួបគ្នានៅសប្ដាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលសម្រាប់វិញខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា Bye.